រដូវភ្លៀងធ្លាក់ខេត្តមណ្ឌលគិរីនៅតែមានភ្ញៀវទេសចរមកកំសាន្តនិងឡើងភ្នំដោះក្រមុំដើម្បីបន់ស្រន់សុំសេចក្តីសុខសហការឧបត្ថម្ភដោយម៉ូតូអគ្គិសនីម៉ាអូយ៉ាងសន្សំសំចៃបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ07 63 64 00ខេត្តមណ្ឌលគិរីជាខេត្តមួយស្ថិតនៅភូមិភាគឦសានជាតំបន់ខ្ពង់រាបសម្បូរទៅដោយដងភ្នំលាសន្ធឹងល្វឹងល្វើយដែលទាក់ទាញដល់ភ្ញៀវទេសចរជាតិនិងអន្តរជាតិទៅកំសាន្តគយគន់ព្រៃព្រឹក្សាជ្រលងភ្នំដងអូនិងទេសភាពវាលស្មៅដ៏ខៀវខ្ចីវែងអន្លាយមើលដាច់កន្ទុយភ្នែកអ្វីដែលរឹតតែចាប់អារម្មណ៍ខេត្តមណ្ឌលគិរីសម្បូរទៅដោយតំបន់ទេសចរដ៏មានសក្តានុពលមានទឹកជ្រោះបូស្រាភ្នំដោះក្រមុំសមុទ្រឈើផ្លូវអសតេវាលស្មៅប្រែពណ៌ចំការតែចំការកាហ្វេនិងរង្វង់មូលគោព្រៃដែលជានិមិត្តរូបនៃខេត្តមណ្ឌលគិរីព្រមទាំងសួនច្បារក្រុងសែនមនោរម្យជាដើមដំណើរកំសាន្តរបស់ភ្ញៀវទេសចរទៅកាន់តំបន់ខ្ពង់រាបនេះភាគច្រើននៅរដូវវស្សាដើម្បីគយគន់មើលទេសភាពព្រៃភ្នំនិងស្មៅខៀវខ្ចីនៅក្នុងរដូវវស្សានេះខេត្តមណ្ឌលគិរីបានគ្របដណ្ដប់ទៅដោយភ្លៀងធ្លាក់រាល់ថ្ងៃនិងចុះអាប់ហើយនៅតែមានភ្ញៀវមកមើលកំសាន្តជាក់ស្ដែងនៅរសៀលថ្ងៃទី20និងព្រឹកថ្ងៃទី21ខែកក្កដាខេត្តមណ្ឌលគិរីបានគ្របដណ្ដប់ទៅដោយភ្លៀងនិងអាប់គេសង្កេតឃើញមានភ្ញៀវទេសចរជាច្រើនបានមកកំសាន្តនៅរមណីយដ្ឋានទឹកជ្រោះបូស្រានិងឡើងភ្នំដោះក្រមុំទាំងភ្លៀងដើម្បីបន់ស្រន់ដល់លោកតាស្រុកដើម្បីសុំសេចក្តីសុខដែលប្រជាពលរដ្ឋខ្មែរលើនិងខ្មែរក្រោមបានចាត់ទុកថាជាកន្លែងទីសក្ការៈនិងមណ្ឌលវប្បធម៌របស់ព្រះរាជាណាចក្រកម្ពុជាតាមអាជ្ញាធរក្រុងសែនមនោរម្យបានឲ្យអ្នកសារព័ត៌មាននេះដឹងថាខេត្តមណ្ឌលគិរីភ្លៀងបានបង្អុរធ្លាក់តិចនឹងច្រើនរយៈពេលប្រមាណ7-1 ខែមកតែខេត្តមណ្ឌលគិរីនៅតែមានភ្ញៀវទេសចរធ្វើដំណើរទៅកំសាន្តជាប់មិនដាច់និងមកថតរូបនៅរង្វង់មូលគោព្រៃនិងសួនច្បារក្រុងសែនមនោរម្យទុកជាអនុស្សាវរីយ៍ព្រមទាំងឡើងទៅលើភ្នំដោះក្រមុំគយគន់ទេសភាពទីរួមខេត្តថតរូបនិងអុជធូបបែរបន់ដល់លោកតាស្រុកដើម្បីសុំសេចក្តីសុខគួរបញ្ជាក់ថាភ្នំដោះក្រមុំស្ថិតនៅទីរួមខេត្តមណ្ឌលគិរីដោយជម្រាលភ្នំខាងត្បូងទល់នឹងប្រលានយន្តហោះភ្នំនេះគ្របដណ្ដប់ដោយវាលស្មៅពីចង្កេះភ្នំរហូតដល់កំពូលភ្នំភ្នំដោះក្រមុំស្រដៀងនឹងភ្នំជាច្រើនទៀតដែលមាននៅក្នុងក្រុងសែនមនោរម្យនិងស្រុកអូររាំងនៃខេត្តមណ្ឌលគិរីភ្នំដោះក្រមុំជាកន្លែងសក្ការៈនិងជាមណ្ឌលវប្បធម៌របស់ប្រជាជាតិអាណាចក្រកម្ពុជាតាមប្រវត្តិការដោះឈ្មោះភ្នំដោះក្រមុំតាមការហៅរបស់មន្ត្រីរាជរដ្ឋាភិបាលដែលបានចុះទៅរៀបចំដែនដីក្បែរតំបន់នោះកាលពីចុងទសវត្សរ៍ឆ្នាំ1950និងដើមទសវត្សរ៍ឆ្នាំ1960ដើម្បីបង្កើតខេត្តថ្មីមួយទៀតគឺខេត្តមណ្ឌលគិរីដើមឡើយទឹកដីខេត្តនេះជាតំបន់ផ្លូវលើនៃខេត្តក្រចេះការប្រសិទ្ធនាមភ្នំដោះក្រមុំយោងតាមរូបរាងភ្នំមានសភាពដូចសូដននារីក្រមុំពមិចារីកំពុងតែដេញផ្ងាឈ្មោះនោះបានជួចជ្រាបដល់បងប្អូនខ្មែរនិងជនជាតិភ្នងដែលរស់នៅក្នុងខេត្តនេះដោយមានជំនឿយ៉ាងខ្លាំងពីភាពស័ក្តិសិទ្ធិរបស់ភ្នំនេះបងប្អូនខ្មែរលើនិងខ្មែរកណ្ដាលដែលរស់នៅក្នុងខេត្តមណ្ឌលគិរីក៏បានសង្កត់ទោមដែលមានដាក់ដុំថ្មជានិមិត្តរូបក្រោយមកមានការរុះរើជាបន្តបន្ទាប់និងបានសាងរូបជារោងរឹងមាំនឹងឆ្លាក់រូបបដិមាធ្វើពីថ្មកែវមរកតលើភ្នំកាលពីខែមិថុនាឆ្នាំ2004ដែលគេហៅថាលោកតាស្រុកភ្នំដោះក្រមុំហើយប្រជាពលរដ្ឋក៏បានគោរពបូជារហូតមកម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក